្វើបែបណាឲ្យអ្នកទទួលបានសម្រស់កាន់តែស្រស់ស្អាតមែនតើទៅគឺការថែរក្សាសម្រស់គឺជាផ្នែកមួយដែលនារីធ្វើឡើងដើម្បីឲ្យខ្លួនមានសម្រស់ស្រស់ស្អាតជាប្រចាំក្នុងនោះដែរគឺខ្ញុំបាទនឹងជម្រាបជូននៅវិធីសាស្ត្រដូចតទៅដែលទី1គឺការទទួលទានដំណេកឲ្យបានគ្រប់គ្រាន់ការទទួលទានដំណេកជាទូទៅគឺត្រូវការចំណាយពេលឲ្យបាន8ម៉ោងក្នុងមួយយប់ប៉ុន្តែមនុស្សជាច្រើនគឺមិនបានចំណាយពេលឲ្យបានគ្រប់សម្រាប់ការទទួលទានដំណេកនោះឡើយនេះគឺជាមូលហេតុដែលធ្វើឲ្យបរិវេណជុំវិញភ្នែកគឺឡើងខ្មៅហើយហើមប៉ោងហើយវាក៏អាចនឹងងាយធ្វើឲ្យស្បែករបស់លោកអ្នកឆាប់យារជ្រីវជ្រួញផងដែរទី2គឺជៀសវាងការទទួលទានជាតិកាហ្វេអ៊ីនថ្មីក៏ជាផ្នែកដែលបង្ហាញពីភាពស្រស់ស្អាតរបស់អ្នកផងដែរកាហ្វេអ៊ីនអាចធ្វើឲ្យថ្មីរបស់អ្នកងាយនឹងប្រែពណ៌ទៅជាពណ៌លឿងជាំហើយម្យ៉ាងមួយទៀតជាតិកាហ្វេអ៊ីនក៏ធ្វើឲ្យរាងកាយរបស់អ្នកឆាប់បែកញើសដែលធ្វើឲ្យអ្នកមានភាពទើសទាល់នៅពេលដែលវាប្រឡាក់មកលើសម្លៀកបំពាក់របស់អ្នកជាតិកាហ្វេអ៊ីនភាគច្រើនមាននៅក្នុងកាហ្វេឬក៏សូកូឡាទី3នោះគឺញ៉ាំទឹកឲ្យបានច្រើនអ្នកគួរតែធ្វើឲ្យរាងកាយរបស់អ្នកមានជាតិទឹកគ្រប់គ្រាន់ដោយការទទួលទានអាហារឬក៏ពិសាទឹកនៅពេលដែលរាងកាយរបស់អ្នករក្សាបាននូវជាតិទឹកគ្រប់គ្រាន់នោះអ្នកនឹងអាចកាត់បន្ថយបាននូវអាការៈជាច្រើនដូចជាឈឺក្បាលក្តាមកាច់ជើងធុំក្លិនមាត់ក្អួតចង្អោរជាដើមម្យ៉ាងទៀតជាតិទឹកគ្រប់គ្រាន់អាចជួយឲ្យស្បែកមុខរបស់លោកអ្នកមានភាពម៉ត់រលោងនិងស្រទន់ទៀតផង។